បាទសូមគោរពសួស្តីពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាបាទហ្នឹងហើយសូមស្វាគមន៍មកកាន់ការឲ្យតម្រុយឆ្នោតវៀតណាមប្រចាំថ្ងៃនេះបាទដែលពុកម៉ែបងប្អូនយើងតែងតែលេងនៅម៉ោង4ម៉ោង6នេះបាទឆ្នោតយួនឆ្នោតយួនហ្នឹងហើយបាទណែគឺថាថ្ងៃថ្មីគឺបានលោតចូលមកដល់ទៀតហើយសម្រាប់ថ្ងៃ27នេះអែមិនក៏បានត្រៀមលេខតម្រុយថ្មីដូចគ្នាដើម្បីមកចែកជូនដល់ពុកម៉ែបងប្អូនយើងបានយកទៅកំសាន្តលេងទាំងអស់គ្នាផងដែរបាទអញ្ចឹងសម្រាប់ថ្ងៃចាស់វិញគឺថាតម្រុយមានដូចជាអត់មានចូលទេបាទណាបាទអញ្ចឹងវាលេខតម្រុយវាមានថ្ងៃខ្លះចូលវាមានថ្ងៃខ្លះមិនចូលអញ្ចឹងបាទណាបាទណែមិនប្រកាសថាវាចូលរហូតជារៀងរាល់ថ្ងៃទេណាបាទណែអញ្ចឹងបងប្អូនយើងហើយមានក៏សូមចិត្តទាំងអស់គ្នាណាបាទមុននឹងឈានចូលទៅកាន់កៅតម្រុយក៏ដូចជាបាទឲ្យតម្រុយប្រចាំថ្ងៃណាបាទថ្ងៃថ្មីមានក៏សូមចិត្តកុំភ្លេចបាទជួយចុច Subscribe ដែលយើងហៅតាជាវណាបាទមកកាន់ Channel បាទថ្មីរបស់មានម្នាក់មួយម្នាក់មួយផងណាបាទក្រុមបានជាការផ្ដល់នូវកម្លាំងចិត្តក៏ដូចជាការលើកទឹកចិត្តមកកាន់អ្នកមានដូចគ្នាណាបាទអញ្ចឹងកុំឲ្យពុកម៉ែបងប្អូនយើងបាទរងចាំយូរយើងមកតាមដាននៅការឲ្យតម្រុយយកតែម្ដងទៅណាបាទអញ្ចឹងសម្រាប់ពីលេខថ្ងៃទី27បាទចំថ្ងៃសៅរ៍ទៀតហើយបាទចុងសប្តាហ៍ទៀតណាបាទណែថ្ងៃទី27គឺថាមានឲ្យពុកម៉ែបងប្អូនយើងបាទតែមានអត់អស់ចិត្តឲ្យ20ទៀតមកវិញបាទអត់អស់ចិត្តទេបាទមាន20ទៀតបាទ27នេះបាទគ្រាប់ទី2គឺមានឲ្យពុកម៉ែបងប្អូនយើងបាទ43នេះចូលក្របទី3របស់យើងបាទឲ្យ20មិនសមអត់ចេញទេបាទយើងតាមយើងកុំតាន់ចោលណាបាទយើងតាមហ្នឹងហើយមានឲ្យ93បាទបូករួមនឹងក្របចុងក្រោយរបស់យើងផងដែរគឺមានឲ្យលេខបាទ57តែម្ដងបាទបាទអញ្ចឹងសម្រាប់ពីរលេខនេះពុកម៉ែបងប្អូនយើងយកទៅកំសាន្តលេងក៏កុំភ្លេចបាទចាក់គុណត្រឡប់ឬក៏ឡើងមកលេខចុងមកលេខផងមកសម្រាប់ពីរលេខនេះបាទណែជាមួយនឹង3លេខបាទជាស្រ័យអូខ្ទង់បាទអូខ្ទង់ឲ្យមានឲ្យលេងអូណាបាទអូ50បាទមកមួយតង់ទៀតគឺមានឲ្យអូ20បាទយើងតាមយើងកុំតាន់ចោលមកវិញណាបាទ20អត់ចេញមានឲ្យម្សិលមិញអត់ចេញសោះបាទបាទរឹងក្បាលមែនទែនណែយើងតាម20ណាណែស្រឡាញ់ខ្ទង់50អូ50ស្រឡាញ់ខ្ទង់20អូ20ណាបាទលេខបានគ្រប់ប៉ោះពុកម៉ែបងប្អូនយើងបាទហើយសម្រាប់3លេខបាទ3លេខកើតមានឲ្យពុកម៉ែបងប្អូនយើងបាទ537បាទមកមួយគ្រាប់ទៀតគឺថាមានឲ្យពុកម៉ែបងប្អូនយើងយកទៅកំសាន្តលេងបាទបាទគឺលេខ2 242នេះបាទ242បាទអញ្ចឹងពុកម៉ែបងប្អូនយើងណាសម្រាប់3លេខយកទៅកំសាន្តលេងក៏កុំភ្លេចបាទលេងគុណផងណាបាទអត់បានគុណប្រយ័ត្នស្ដាយណាបងប្អូនយើងបាទកុំលេងត្រង់ពេកណាបាទប្រយ័ត្នថាឆ្វេងមកស្ដាំស្ដាំទៅឆ្វេងបាទអត់បានគុណគឺថាស្ដាយយកតែម្ដងបាទអញ្ចឹងសម្រាប់តម្រុយរបស់មានគឺមានតែប៉ុណ្ណេះនៅថ្ងៃថ្មីនេះមានក៏សូមជូនពរពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែលបានយល់លេខបាទពី Channel របស់មានយកទៅផ្សងសំណាងក៏សូមឲ្យហេងហេងមកចូលចូលចំចំទាំងអស់គ្នាផងដែរបាទហើយជាចុងក្រោយក៏សូមជូនពរដល់ពុកម៉ែបងប្អូនយើងណាបាទឲ្យរកស៊ីបើចេះតែមានចេះតែបានណាបាទលុយចេះតែចូលចំណូលក៏ចេះតែកើនគ្រប់ពេលគ្រប់វេលាផងដែរបាទណែចឹងមានក៏សូមគោរពលាណាពុកម៉ែបងប្អូនយើងបាទចាំជួបគ្នាជាមួយនឹង admin នៅវីដេអូថ្ងៃស្អែកនៅបាទបន្តបន្តទៀតផងដែរណាបាទមានសូមអរគុណណា។